ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនិងសួស្ដីបងប្អូនសុភ័ក្រទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានជាខកសុនមានជំនឿភាពមួយទៀតដើម្បីចែកលេខពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនិងបងប្អូនសុភ័ក្រទាំងអស់គ្នាចំណេះដឹងសុខភាពក្នុងថ្ងៃនេះយើងលើកឡើងអំពីអត្ថប្រយោជន៍នៃផ្លែចេកដែលភាសាអង់គ្លេសហៅថា health benefit of banana យើងឃើញនៅពេលបច្ចុប្បន្ននេះគឺការទទួលទានបន្លែនិងផ្លែឈើគឺជារឿងសំខាន់សម្រាប់សុខភាពយើងផងដែរនៅក្នុងនោះយើងថាផ្លែចេកគឺជាប្រភេទរុក្ខជាតិមួយដែលគេឧស្សាហ៍យកមកធ្វើជាផ្លែឈើប្រចាំថ្ងៃដើម្បីទទួលទានផងដែរយើងចង់ដឹងថាតើផ្លែចេកបានផ្ដល់អត្ថប្រយោជន៍បែបណាខ្លះទៅដល់សុខភាពមនុស្សយើងបាទយើងចង់ដឹងតោះនេះសូមស្ដាប់ការបកស្រាយរបស់ខ្ញុំបាទជាបន្តបន្ទាប់ដូចតទៅបាទអញ្ចឹងមាតិកាក្នុងថ្ងៃនេះយើងឃើញមាន2ចំណុចសំខាន់ទី1គឺសេចក្ដីផ្ដើមទី2គឺអត្ថប្រយោជន៍នៃផ្លែចេកយើងចង់ដឹងថាតើផ្លែចេកបានផ្ដល់អត្ថប្រយោជន៍បែបណាខ្លះទៅដល់សុខភាពមនុស្សយើងបាទយើងចង់ដឹងតោះនេះសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលសេចក្ដីផ្ដើមផ្លែចេកគឺជាផ្លែឈើមួយដែលផ្ដល់នូវសុខភាពល្អមិនគួរឲ្យជឿងាយស្រួលរកទិញបានឆ្ងាញ់និងមានតម្លៃសមរម្យឃើញមាននៅក្នុងបណ្ដាប្រទេសអាស៊ានផងដែរអញ្ចឹងនៅក្នុងបណ្ដាប្រទេសអាស៊ានភាគច្រើនយើងថាផ្លែចេកគឺជាប្រភេទផ្លែឈើមួយដែលគេឧស្សាហ៍យកមកទទួលទានផងដែរផ្លែឈើនេះក្លាយជាជម្រើសដ៏ល្អសម្រាប់អ្នកចាប់អារម្មណ៍ក្នុងការញ៉ាំផ្លែឈើមួយផ្ដល់ឲ្យនៅសុខភាពល្អបាទអញ្ចឹងផ្លែចេកគឺជាប្រភេទផ្លែឈើមួយដែលផ្ដល់នូវសុខភាពល្អសម្រាប់សុខភាពយើងផងដែរបាទអញ្ចឹងយមរូបនេះគឺជាផ្លែចេកទុំដែលនៅស្រុកខ្មែរយើងយើងថាពេញនិយម3នឹងតែម្ដងបាទគឺមានចេកពងមាន់ចេកអំបូងហើយនិងចេកណាំវ៉ាអញ្ចឹងប្រភេទផ្លែឈើផ្លែចេកនឹងគឺជាប្រភេទ3ប្រភេទដែរនៅស្រុកខ្មែរយើងពេញនិយមច្រើនក្នុងការទទួលទានបាទយើងថាទាំង3នឹងសុទ្ធតែផ្ដល់ផលប្រយោជន៍ដូចគ្នាទាក់ទងនឹងការទទួលទានបាទយើងញ៉ាំមួយណាក៏បានផងដែរបាទយឺតតំទៀតគឺផ្លែចេកគេបានរកឃើញនៅសារធាតុចិញ្ចឹមច្រើនមុខបាទគេបានរកឃើញនៅសារធាតុចិញ្ចឹមច្រើនមុខដែលអាចផ្ដល់អត្ថប្រយោជន៍សម្រាប់ទម្ងន់រំលាយអាហារនិងសុខភាពបេះដូងផងដែរគេបានរកឃើញអត្ថប្រយោជន៍រហូតដល់11យ៉ាងនៃផ្លែចេកចំពោះសុខភាពនេះបើតាម healthline.com ដែលបានចេញផ្សាយបាទអញ្ចឹងយោងតាម website healthline.com បានចេញផ្សាយបានឃើញថាអត្ថប្រយោជន៍របស់ផ្លែចេកមានរហូតដល់11យ៉ាងតើអត្ថប្រយោជន៍ទាំង11យ៉ាងនឹងមានខ្លះយឺមើលការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយឺមើលអត្ថប្រយោជន៍សុខភាពនៃផ្លែចេកតើផ្លែចេកបានផ្ដល់អត្ថប្រយោជន៍បែបណាខ្លះដល់សុខភាពមនុស្សយើងបាទយើងចង់ដឹងតោះនេះស្រូមស្អាតការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយឺមើលអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី1ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកគឺសម្បូរទៅដោយសារធាតុបាទសារជាតិសរសៃនិងសារធាតុប្រឆាំងនឹងអុកស៊ីតកម្មជាច្រើនដែលសារជាតិសរសៃនិងសារធាតុប្រឆាំងអុកស៊ីតកម្មហ្នឹងសុទ្ធសឹងតែមានប្រយោជន៍សម្រាប់សុខភាពមនុស្សយើងផងដែរបាទយឺមើលតំទីគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី2ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកធ្វើឲ្យប្រសើរឡើងនៃជាតិស្ករនៅក្នុងឈាមបាទដោយសារផ្លែចេកមានសារជាតិសរសៃច្រើនបាទអាហ្នឹងគឺមានសារៈសំខាន់សម្រាប់អ្នកជំងឺទំនោរផ្អែមផងដែរបាទយឺមើលតំទីគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី3ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកវាអាចជួយដល់ការរំលាយអាហារដោយក្នុងនោះវាជួយបន្ទន់លាមកនិងការពារជំងឺមារីកពោះវៀនផងដែរបាទជាពិសេសគឺតកតូននឹងមារីកពោះវៀនធំតែម្ដងបាទយឺមើលតំទីគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី4សម្រាប់សុខភាពមនុស្សយើងយើងឃើញថាផ្លែចេកវាជួយទៅដល់ការសម្រកទម្ងន់បាទដោយសារវាមានកាឡូរីតិចអញ្ចឹងការទទួលទានផ្លែចេកបាទល្អប្រសើរសម្រាប់អ្នកដែលចង់សម្រកទម្ងន់ផងដែរបាទយឺមើលតំទីអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី5ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកវាជួយទ្រទ្រង់ដល់សុខភាពបេះដូងបាទដោយសារនៅក្នុងផ្លែចេកហ្នឹងគឺសម្បូរទៅដោយប៉ូតាស្យូមបាទជើងប៉ូតាស្យូមគឺជាអាយ៉ងមួយសំខាន់សម្រាប់បេះដូងយើងដើម្បីដំណើរការមុខងារបានល្អប្រសើរផងដែរបាទយើងមើលតំទីគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី6ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកហ្នឹងគឺសម្បូរទៅដោយសារធាតុប្រឆាំងនឹងអុកស៊ីតកម្ម
គឺទប់ទល់ទៅនឹងភាពចាស់បាទជាពិសេសគឺភាពចាស់របស់ស្បែកអញ្ចឹងហើយបានជាមនុស្សមួយចំនួនបាទក៏តែងតែយកសំបកជ័យមកបិទមុខបាត់អីហ្នឹងដើម្បីជួយដែលបញ្ចេញអាសារធាតុប្រឆាំងអុកស៊ីតកម្មហ្នឹងទប់ទល់នឹងភាពចាស់របស់ស្បែកផងដែរបាទយឺមតំទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី7ចំពោះសុខភាពមនុស្សយើងយើងថាផ្លែចេកនឹងជួយទៅដល់ឲ្យយើងឆាប់ឆ្អែតតែយើងអាចជួយយើងឆាប់ឆ្អែតមានកាឡូរីតិចនិងសារជាតិសរសៃច្រើនអញ្ចឹងដោយសារមានកាឡូរីតិចមានជាតិសរសៃច្រើនធ្វើយើងឆាប់ឆ្អែតអញ្ចឹងវាអាចធ្វើយើងកម្លាំងគីឡូផងដែរបាទយឺមតំទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី8ចំពោះសុខភាពមនុស្សយើងយើងគិតថាផ្លែចេកវាអាចជួយដល់សកម្មភាពអរម៉ូនជាពិសេសគឺអរម៉ូនអាំងស៊ុយលីនតែម្ដងបាទពិសេសគឺចេកមិនទាន់ទុំបាទអញ្ចឹងចេកមិនទាន់ទុំយើងអាចទទួលទានបានវាជួយសកម្មភាពអរម៉ូនអាំងស៊ុយលីនក្នុងការទប់ស្កាត់ការឡើងជាតិស្ករនៅក្នុងឈាមផងដែរបាទយើងបន្តទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី9ចំពោះសុខភាពមនុស្សយើងយើងគិតថាផ្លែចេកវាអាចជួយឲ្យប្រសើរឡើងនៅសុខភាពតម្រងនោមបាទដោយសារនៅក្នុងផ្លែចេកសម្បូរទៅដោយប៉ូតាស្យូមបាទអញ្ចឹងប៉ូតាស្យូមគឺជាអាយ៉ងមួយដែលជួយដល់ដំណើរការមុខងារតម្រង់នោមផងដែរបាទយឺមតំទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី10ចំពោះសុខភាពមនុស្សយើងយើងឃើញថាផ្លែចេកវាអាចជួយទ្រទ្រង់ដល់អ្នកហាត់កីឡាដោយបង្ក្រប់នឹងការបាត់ប៉ូតាស្យូមអញ្ចឹងអ្នកហាត់កីឡាឬកីឡាច្រើនទៅវាបាត់ប៉ូតាស្យូមតាមសាច់ដុំអញ្ចឹងផ្លែចេកវាអាចជួយបង្ក្រប់បាទប៉ូតាស្យូមនឹងតែមានសារៈសំខាន់ចំពោះអ្នកហាត់កីឡាផងដែរបាទយឺមតំទៀតគឺអត្ថប្រយោជន៍សុខភាពនៃផ្លែចេកទី11ចំពោះសុខភាពមនុស្សយើងយើងថាផ្លែចេកវាអាចជួយបន្ថែមទៅក្នុងរបបអាហារសុខភាពងាយបរិភោគនិងស្រួលដឹកជញ្ជូនបាទអញ្ចឹងវាថាដូច snack ឬក៏មកហេតបង្អែមផ្លែឈើបាទឃើញគេដាក់ចេកដែរបាទហើយនឹង snack ក្រោយកម្មវិធីផ្សេងៗក៏គេដាក់ជាដែរដើម្បីងាយស្រួលបាទបរិភោគហើយនឹងស្រួលដឹកជញ្ជូនផងដែរបាទទាំងអស់នេះគឺជាអត្ថប្រយោជន៍ទាំង11យ៉ាងនៃផ្លែចេកចំពោះសុខភាពមនុស្សយើងប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់តាមដានព័ត៌មានសុខភាពថ្មីថ្មីដែលកត់ត្រាច្រើនទៀតអាចចូលរួមជាមួយនឹងក្រុម Telegram យើងខ្ញុំគឺព័ត៌មានសុខភាពបាទអាចធ្វើការ scan QR code ហ្នឹងទៅដើម្បីចូលទៅក្នុងក្រុមយើងខ្ញុំតាមដានព័ត៌មានសុខភាពថ្មីថ្មីដែលកន្លែងច្រើនទៀតផងដែរប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់មានបញ្ហាសុខភាពផ្សេងផ្សេងជាពិសេសជំងឺតាក់ទងប្រដាប់រំលាយអាហារបាទជំងឺប្រដាប់ទឹកមូតឬក៏ប្រដាប់បន្តពូជបាទអាចប្រឹក្សាដល់កន្លែងតាមលេខ Telegram បេកសាយគឺ0925930ឬក៏0883132225ឬក៏016585764ផងដែរប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់ទទួលបាននូវវីដេអូអប់រំសុខភាពថ្មីថ្មីបន្ថែមទៀតក៏ដូចជាវីដេអូព័ត៌មានសុខភាពថ្មីថ្មីនិងវីដេអូនៃការរៀនពេទ្យរបស់សិស្សពេទ្យជាច្រើនអាចចូលទៅក្នុង YouTube Channel វាយពាក្យ CML Health Sanovision ដោយអសនស្រាប់ចុច Search សរុបទៅបាទពេលនេះឃើញ logo របស់យើងខ្ញុំហើយចុចក្នុង Channel ចុចពាក្យ Subscribe និងរូបកណ្ដឹងបាទចុចពាក្យ Subscribe និងរូបកណ្ដឹងគឺសម្រាប់អ្នកថ្មីថ្មីដែលមិនទាន់បាន Subscribe យើងនៅពេលដែលយើងផុសវីដេអូលើកក្រោយនឹងឃើញក្នុងឡាញ YouTube ជាបន្តបាទជួយ Subscribe អ្នកមួយដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទសូមអរគុណ